ធុរតនតយសាបន្ទមីខ្ញុំព្រះអង្គសន្មសការចំពោះគុណពុទ្ធធម៌ប្រសងទាំងគណៈចឹងនេះនឹងបានលើកតតងបន្តតតងទៅក្នុងប្រសូតបន្តទៅទៀតបាទចេតោខេលាសូតណាយាដងព្រះអង្គសំដែងធម្មវិន័យមកច្រើនហើយព្រះអង្គបានកាត់ទៅជាបទយើងងាយយល់ណាស់ណាបន្តថាចេតោខេលាបានដោយសេចក្តីថាភាពរឹងរូសនៃចិត្តភាពនៃចិត្តដូចបង្គោលឈើដែលរឹងដោយសេចក្តីថាចិត្តដែលមិនអន់ទៅមិនទន់ទៅដើម្បីប្រពសេចក្តីព្យាយាមជាគ្រឿងដុតនៅកិលេសបានថាចេតសោវិនិពន្ធាសេចក្តីថាកិលេសជាគ្រឿងចងចិត្តចងរឹតទុកឲ្យនៅក្នុងអំណាចដូចធ្វើឲ្យនៅក្នុងកណ្ដាប់ដៃណាណាបន្តហាវុទ្ធីគឺសេចក្តីចម្រើនបានដល់សេចក្តីចម្រើនដោយសិលលូតលាស់ដោយមគ្គដតដាលធំធំលូតលាស់ដោយព្រះនិព្វានសិលេនវុទ្ធឹងមង្គេនវិរុលហឹងណានិព្វាននេវនិព្វាននេនវេពលាំងឬសេចក្តីចម្រើនដោយសិលនិងសមាធិភាពលូតលាស់ដោយវិបស្សនានិងមគ្គភាពដោះដាលធំលូតលាស់ដោយផលនិងនិព្វានណាសិលសមាធិហៃវាវុទ្ធឹងវិបស្សនាមគ្គហេវិរុលហឹងផលានិព្វានេហេវេពលាំងណាសេចក្តីចម្រើនជាដើមនេះมันអាចបប្រតទៅបានកាលដែលมันបានលះបង់នៅបញ្ចៈចេតោខៃឡានិងបញ្ចៈចេតសោវិនិពន្ធាទេនោះបន្តថាឧសរលហេមបណៈសង្ឃសម្មនាកតោគឺបុគ្គលប្រកបដោយអង្គ15មួយអលើដោយសេចក្តីព្យាយាមមអង្គ15គឺចេតោខៃលៈលំបហានៈការលះបង់នៅចេតោខៃលៈ5ចេតោចេតសោវិនិពន្ធៈបហានៈការលះនៅចំណងរួមរិទ្ធ5អធិបាតអធិបាតណា4និងឧសលហេណាព្យាយាមក្នុងទីទាំងពួង1ព្រះដ៏មានព្រះភិយាទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយភិក្ខុនោះប្រកបដោយអង្គ15មួយអន្លើដោយសេចក្តីព្យាយាមមយ៉ាងនេះហើយភិក្ខុនោះគួរដើម្បីទម្លាយនៅកិលេសគួរដើម្បីត្រាស់ដឹងគួរដើម្បីបាននៅព្រះអរហន្តជាអនុត្តរធម៌ខ្សែមចាយោគៈនៅខាងចុងនៃប្រសូតព្រះមានប្រភេទទ្រង់ធ្វើការប្រៀបធៀបទៅនឹងសុតមួនដែលមានមេមុនក្រាបណាភញោះដោយប្របីធ្វើការកកដោដោយប្របីឲ្យចាប់ក្លិនជាតិមួនដោយប្របីហើយមេមុននោះមិនបាច់ណាមានសេចក្តីប្រាថ្នាកើតឡើងក្នុងនេះថាអនកូនមុនទាំងនេះគួរទម្លាយនៅសុបណានៅសម្បកសុបដោយចុងដោយចុងដោយចង់ក្រចោឬដោយចង់ចំពោះញាស់ចេញមកដោយសេរីសួស្តីនោះក៏ពិតមែនហើយប៉ុន្តែកូនមួនទាំងនោះគង់ទម្លាយសម្បកសុបដោយចង់ក្រចោឬដោយចង់ចំពោះហើយញាស់ចេញមកដោយសួស្តីបាន
ណាដោយមដេចមនាលភិក្ខុទាំងឡាយភិក្ខុដែលប្រកបទៅដោយអង្គ14អង្គ15មួយអន្លើដោយសេចក្តីព្យាយាមមមយ៉ាងនេះហើយជាអ្នកគួរដើម្បីទម្លាយនៅកិលេសគួរដើម្បីត្រាស់ដឹងគួរដើម្បីបាននៅអរហន្តជាលោកុត្តរធម៌ដ៏ក្សេមចាកយោគៈក៏ដូច្នោះដែរភិក្ខុប្រកបដោយអង្គ15គឺការលះបង់បង្គោល75និងលះបង់នៅចំណង75ដោយបដិសង្ខាបហានៈលះបង់ដោយការពិចារណាចំណែកការវិមង្ខបហានៈដោយអត្ថបាទ4មួយអន្លើដោយសេចក្តីព្យាយាមធំ1ទៀតជាគម្រប15អង្គ15នេះដោយកិរិយា3ណាយ៉ាងរបស់មេមួនគឺក្រាបភ្ញោះកូនដោយប្របី1ធ្វើឲ្យកក់ក្តៅដោយប្របី1និងធ្វើឲ្យចាប់ក្លិនជាតិមួនដោយប្របី1ការមិនសាបសូននៃវិបស្សនាព្រោះដល់ព្រមដោយអនុវិបស្សនា3យ៉ាងនៃភិក្ខុដែលប្រកបទៅដោយអង្គ15ដូចជាការមិនស្អុយនៃសុខមួនទាំងឡាយវិបស្សនាកាន់ចាស់ខ្លាដោយការកាន់យកទុកដែលប្រព្រឹត្តទៅក្នុងភព3និងការកាន់យកនូវតណ្ហាដែលជាហេតុនៃទុកមកជាអារម្មណ៍ដោយការកាន់ធំឡើងនៃកូនមួនក្នុងសុខអវិជ្ជារបស់ភិក្ខុអ្នកចម្រើនវិបស្សនាមានការស្រាលស្ដាងដោយភាពស្ដាងឡើងនៃសម្បកសុទ្ធវិបស្សនាញាណរបស់ភិក្ខុជាធម្មជាតិមុតមមរឹងថ្លាស្អាតនិងមានភាពឃ្លាវខ្លាដោយចង់ក្រចកជើងនិងចំពុះរបស់កូនមួនដែលមានសភាពរឹងមមអាចនឹងចុះទម្លាយសម្បកសុខចេញមកក្រៅបានពេលវេលាផ្លាស់ប្ដូរកាលនៃការតាំងគួររបស់វិបស្សនាញាណមានការចម្រើនឡើងជានិច្ចដូចជាពេលវេលាដែលថ្លាបដោប្រែប្រួលនៃកូនមួនក្នុងសុបដូច្នោះឯងគឺมันអាចបង្ខំឲ្យញាស់មុនពេលវេលាបានឡើយការដែលភិក្ខុការសិក្សាការដែលសាគូវិបស្សនាញាណប្រព្រឹត្តទៅបាននៅឧតុជាទីសបាយភិជនជាទីសបាយបុគ្គលជាទីសបាយឬបាននៅការស្ដាប់ធម៌ជាទីសបាយដែលកើតអំពីវិបស្សនាញាណនោះគង់អង្គុយលើអាសនៈមួយចម្រើនវិបស្សនាទម្លាយនៅសម្បកសុទ្ធគឺអវិជ្ជាដោយអរហន្តមគ្គដែលបានសម្រេចហើយដោយលំដាប់ទៅទៀះស្លាប់គឺអភិញ្ញាហើយបានសម្រេចនៅព្រះអរហន្តដោយសួស្តីដោយកាលដែលពលឺនៅខាងក្រៅបានប្រកាសទៅខាងក្នុងសុទ្ធព្រោះសម្បកសុទ្ធនោះស្ដាងឡើងដែលធ្វើឲ្យកូនមួនទាំងនោះប្រាថ្នានឹងចេញមកក្រៅដោយគិតថាយើងរួចជើងរួញស្លាប់នៅក្នុងទីចង្អៀតយូរណាស់ហើយឥឡូវនេះពលឺស្វាងខាងក្រៅក៏ប្រកាសដូច្នោះយើងនឹងរស់នៅជាសុខក្នុងទីដែលមានពលឺនោះហើយក៏ចាក់ធ្លុះហើយសម្បកសុទ្ធដោយជើងចោះដោយចំពុះឲ្យសម្បកសុទ្ធនោះបែកចេញជា2ណា2កងចេញមកទៅទៀះស្លាប់ស្រែកបញ្ចេញសម្លេងតាមសំគួរដល់គណៈនោះគឺញៀនចេញដោយមោសួស្តីភិក្ខុប្រកបដោយអង្គ15ប្រការមួយអន្លើដោយសេចក្តីព្យាយាមមាំយ៉ាងនេះគឺតំពោសំគួរអភិនិភិតាយៈដើម្បីទម្លាយកិលេសដោយញៀនសម្ពោធាយៈដើម្បីត្រាស់ដឹងដោយល្អនៅមគ្គ4អនុត្តរស័កយោគៈខេមស័កអធិគមាយៈដើម្បីបាននៅព្រះអរហន្តជាលោកុត្តរធម៌ដ៏ក្សេមចាកយោគៈសូមអនុមោទនីនេះចប់បសូតទី6ហើយចេតោខៃលសូតបងណារកចាំស្ដាប់បន្តបសូតទី7បងណាមានសេចក្តីថាវគ្គណបន្ធសោតមានសេចក្តីយ៉ាងណាបងណារកចាំស្ដាប់បន្ត